ចាគាត់ទឹមចាប់ផ្ដើមសាក់ប្រើ G transform យើងនេះគាត់ទឹមចាប់ផ្ដើមប្រើក្រោយហ្នឹងហើយគាត់អាចបានប្រើពីមុនមកគាត់ស្គាល់នេះអញ្ចឹងណាហើយគាត់ចេញមកខ្លះប៉ុណ្ណឹងប្រហែលជាមួយខែជាមួយខែគឺគាត់ទឹមចេញមកទូចៗប៉ុណ្ណឹងនេះណាដបងគាត់អត់នេះដែរហើយគាត់ប្រើប្រាប់គាត់យូរដែរប៉ុន្តែគាត់នេះគាត់អត់ជឿអញ្ចឹងដោយសារផលិតផលយើងជាជីបំពន់ដែលទិញចេញមកថ្មីអញ្ចឹងណាអញ្ចឹងទៅជាការគាត់អត់ចេញគាត់ទិញឆ្នាំទិញស្អីគេបច្ចេញផងអីផងមកយូរមួយយានហើយតែអត់ព្រមចេញទេទៅគាត់មកសម្រេចចិត្តអស់ជំរឹះហើយចង់ក្រោយហើយបានមកទិញ transform ណាមកទិញហ្នឹងណាហ្នឹងហើយនេះមានមានស្វិតដែរមានស្វិតមួយតែយើងមើលវាក្មមមានមានតិចតិចតួចស្វិតហើយគ្រាប់ផ្លោះផ្លោះល្អអត់មានជាប់ស្អិតអីស្អិតជាប់ដៃជាប់អីអត់មានទេអត់ស្អិតមានស្អិតជាប់ដៃល្អហ្មងហើយឆ្កាមួយចំនួនគឺឆ្កាមួយចំនួនដូចជាផ្កាក្រៀមអីផ្កាក្រៀមច្រើនឆ្កាមួយចំនួនដែលបានប្រើ G តាមហ្វមយើងណាស្នាងល្អគាត់បានសម្រេចចិត្តតាន់ពេលណែនាំណាស់ដែរតែគាត់ថាហែកប្រើសិនណាដឹងស្អីផងអត់ជឿខ្លាចបាញ់ទៅតែខុសមួយឆ្នាំខុសឥឡូវឲ្យគេប្រើសិនគេគេប្រើបានផលឡើងហើហើយបានហើមួយមួយមិនគាត់សម្រេចចិត្តមកប្រើតាមក្រោយដែរនេះតំមសម្រេចចិត្តប្រើយ៉ាងយឺតជាងគេគ្រាប់ល្អនេះណាអត់មានប្រឡាក់អត់មានជាប់អីតាមគ្រាប់តាមអីកាន់ទៅប្រឡាក់ដៃស្អិតដៃអីអត់ទេយើង transform ធ្វើបានល្អមែនតើ G transform យើងណាវាមិនត្រឹមតែជាហាបំពន់ឲ្យមានរុក្ខជាតិយើងមានសុខភាពល្អតែវាក៏ជួយធ្វើឲ្យស្អាតឲ្យសម្រស់គ្រាប់ចន្ទីហ្នឹងស្អាតដែរដូចគ្នាណាឃើញថាល្អល្អមែនតើចេញមកហ្នឹងហើយអល្អបងបងប្អូនដែលមិនទាន់បានសាកប្រើណាគេថាអូអស់សង្ឃឹមលើតំណាំហើយអញ្ចឹងអាចបដូរមកប្រើបានបើថាមិនបានជួយតឹង 100% តែក៏វាជួយបានខ្លះដែរកុំឲ្យមួយឆ្នាំហ្នឹងអត់មានបានចន្ទីរើសគេណាកុំឲ្យថាមួយឆ្នាំធ្វើឆ្កាមួយឆ្នាំអត់មានបានចន្ទីរើសគេអញ្ចឹងអាចប្រើដូចជាផ្កានៅផ្កាប៉ុនប៉ុននេះអីគូនៅតែចេញណាការបាញ់ដបងផ្កាគាត់អាចថាក្រៀមវាមិនតាន់ក្រៀមខូចទេពេលលក្ខណៈថាអាចថាទុកតែ2 3ថ្ងៃគឺអាចខូចមកផ្កាហ្នឹងប៉ុន្តែពេលដែលគាត់បានបាញ់ទៅគាត់បាញ់លាយឆ្នាំសម៉ាលតិចតិចអញ្ចឹងណាគាត់បាញ់ transform ជាងលាយមួយឆ្នាំពុលដែរ3 4ថ្ងៃក្រោយមកគាត់មកមើលហើយគាត់មកប្រាប់ខ្ញុំថាអេផ្កាចន្ទី
របស់ខ្ញុំឥឡូវដូចជារៀងគេហៀងហែងស្រស់ជាងមុនតិចអេដូចជឿហីបងការគ្រាមហីគ្រាមតែគាត់ដល់ពេលមកមើលមានណាមែនមកមើលឃើញថាមានចេញអាពងហុយទូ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 អញ្ចឹងវាចេញមកអញ្ចឹងខ្ញុំដូចអង្គឿជឿដែរណាវាជាការបកាហៀមខូចហើយបែរជាមានផ្លែឡើងវិញអញ្ចឹងបាទជីត្រាំហ្វមរបស់យើងឃើញថាធ្វើបានច្រើនណានេះមានស្វិតដែរតាតែវាតិចមែនតើវាអត់ច្រើននេះតែមកគាត់បានប្រើពីដំបូងមកដឹងមិនដឹងល្អប៉ុណ្ណាដឹងផ្លែច្រើនប៉ុណ្ណាអរគុណច្រើន